បាទសួស្តីពុកម៉ែបងប្អូនតគ្នាបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើឈូកូឡាតឡាតេតគ្នាបាទបងប្អូនដំបូងបងប្អូនឆុងកាហ្វេយើងមកបងប្អូនចង់បានកាហ្វេចាស់បងប្អូនប្រើពីសតតែបើបងប្អូនអត់ចង់បានកាហ្វេចាស់ទេបងប្អូនប្រើតែមួយសតបានហើយបាទនេះគឺខ្ញុំប្រើជាមួយនឹងឈូកូឡាតយើងហ្នឹងបាទចាក់ស្លាយជាមួយនឹងកែវឲ្យមើលមកឃើញរាងស្អាតបន្តិចបាទបន្ទាប់មកខ្ញុំចាក់ទឹកដោះគោស្រស់នឹង 100ml ចូលទៅក្នុងកែវហើយកូរវាជាមួយនឹងឈូកូឡាតយើងហ្នឹងឲ្យសព្វបាទពេលកូរសព្វហើយយើងចាប់ផ្ដើមដាក់ទឹកកកចូលបាទអូខេតែប៉ុណ្្នឹងបន្ទាប់មកទៀតយើងចាក់កាហ្វេចូលបាទហើយកាហ្វេនៅនឹងដៃខ្ញុំហ្នឹងតែមួយសតទេព្រោះសារខ្ញុំអត់ចង់ញ៉ាំកាហ្វេចាស់បាទហើយសម្រាប់បងប្អូនចង់ញ៉ាំចាស់ឬក៏ប៉ែបងប្អូនអាចថែមលើសនឹងបានហើយនេះខ្ញុំថែមជាមួយនឹងគ្រីមបន្តិចទៀតបាទបងប្អូនអាចសាកធ្វើបានឆ្ងាញ់បាទហើយរសជាតិស្រាលល្មមដែរបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូនេះតាំងពីដើមដល់ចប់បាទ